ហើយបន្ទាប់មកទៀតលោកនិយាយផាន់គាត់បានរំលឹកអំពីបាតកម្ម2013ហើយគាត់គាត់យកស្ពាសិតមួយថាផ្លូវត្រង់កុំឲ្យដើរផ្លូវវិកកំបោះបងត្រង់ត្រង់ដើរផ្លូវវិកកំបោះបងផ្លូវត្រង់កុំចាំកុំចាំហើយអីទៀតគេឲ្យក្រែងចេះគេចេះឯងឲ្យក្រែងចេះគេទៀតចិត្តឯងឲ្យក្រែងចិត្តគេខ្ញុំដូចមិនទៅចាប់ផ្លឹករឿងពាក្យហ្នឹងឯងប៉ុន្តែយើងធ្វើម៉េចឲ្យមានការបាក់បដូរមានការបាក់បដូរត្រូវមានអ្នកដឹកនាំមួយច្បាស់លាស់កុំបជាសកុំវិកប្រវេកចោលជាបរិបទបើថាយើងតស៊ូនៅជាមួយគ្នាស្លាប់ទាំងអស់គ្នាប៉ុន្តែយើងកុំប្រើហិង្សាទៅឆាឆៅគេប៉ុន្តែបើគេឆាឆៅយើងឲ្យគេសម្លាប់យើងទៅយើងគេតែធ្វើក្តាមជួដាក់ខ្មោចយើងទៅវាល្អជាងបើគេសម្លាប់យើងយើងស្លាប់តែម្នាក់ឯងប៉ុន្តែបើសិនយើងបាញ់គេវិញយើងងាប់ពីរនាក់ងាប់ណាពីរនាក់គឺខ្មោចបើសិនគេសុខចិត្តនឹងស្លាប់យើងគាត់ស្លាប់ទៅចោលប៉ុន្តែសុំមុននឹងយើងឲ្យគេស្លាប់នឹងយើងកុំប្រព្រឹត្តអ្វីឲ្យខុសច្បាប់គឺយើងធ្វើអ្វីដែលប្រជាពលរដ្ឋបានផ្ដល់សម្លេងឲ្យយើងជាអ្នកដឹកនាំយើងត្រូវជានេះអំណាចដែលប្រជាពលរដ្ឋផ្ដល់ឲ្យយើងនឹងយើងត្រូវយកអំណាចនឹងទៅការពារប្រជាពលរដ្ឋវិញខ្ញុំឧទាហរណ៍ដូចនៅស្រុកអាមេរិកស្រុកណាដូចស្រុកណាដែរដែលគេខ្ញុំនិយាយពីរឿងប៉ូលីសនៅអាមេរិកកាលណាគេយកមេដាយប៉ូលីសទទួលធ្វើប៉ូលីសគេស្បត់គឺគេបញ្ញាចិត្តការពារសន្តិសុខសម្រាប់ប្រជាពលរដ្ឋគេទោះជាមានទូតគេម្នាក់ឯងក៏ដោយប្រឆាំងតទល់នឹងចៅ10អ្នកក៏ដោយពួកគេនៅតែការពារប្រជាពលរដ្ឋគេហើយខ្ញុំចង់ឲ្យអ្នកដឹកនាំយើងមានឆន្ទៈដូចគេចឹងកុំឲ្យយើងទទួលទូនីតិដល់មានបញ្ហាមកដល់ប្រជាពលរដ្ឋនោះមានវិបវិចរហូតចៅប្រជាពលរដ្ឋវាអត់ទៅយល់ទេខ្ញុំចង់បាទប៉ះរឿងក្តាមជួក្តាមឆៅខ្ញុំអត់ចុះចិត្តទេប៉ិនពុទ្ធិបាញ់ខ្ញុំបាញ់ចុះប៉ិនខ្ញុំអត់ទៅបាញ់ណាទេយើងទៅហ៊ានប្រឈមមុខតោះយើងយើងស្លាប់ទើបយើងអាចឈ្នះអ្នកដែលរំលោភឬច្បាប់ប៉ិនសម្រាប់គណៈបពូវិញបើសិនជាមានបញ្ហានឹងកើតឡើងទាក់ទងនឹងការដែលឈ្នះឆ្នោតហើយហើយគេមិនប្រកាសឲ្យឈ្នះហើយមានបញ្ហាក្រោយលទ្ធផលការបោះឆ្នោតជាឆ្នាំ2018ដែលពួកដោះស្រាយយ៉ាងម៉េចអូដោះស្រាយទៅតាមបញ្ហាដែលកើតមានឡើងហើយជាពិសេសសូមមេត្តាកុំដោះស្រាយស្ងាត់ស្ងាត់ត្រូវដោះស្រាយមុខវិជ្ជាប្រកបអភិបដឹងប៉ុន្តែយើងត្រូវមានចំហររឿងមួយហើយតែយើងមានចំហររឿងមួយការបញ្ញាចិត្តហើយបើសិនជាគេធ្វើទុកបុកម្នាញ់យើងយើងកុំរត់សុំចាំគេធ្វើទុកបុកម្នាញ់ទៅគេវាយគេតបគេសម្លាប់អូគេសម្លាប់ទៅគឺយើងមានការប្រាជ្ញាចិត្តចឹងមកតែដោះស្រាយប៉ុន្តែថាអត់មានការប្រាជ្ញាចិត្តយើងទេតាអ្នកដែលគេខុសច្បាប់គេរំលោភឬយើងដែលយើងជាអ្នកគោរពច្បាប់យើងអាចសម្រេចបានតែយើងជាអ្នកបងបាទអរគុណពូដែលសាពេលវេលាយើងអស់មកឲ្យសូមបញ្ចប់ការសាសួរត្រង់ប៉ុណ្ណេះប៉ះសិនជាពូមានអីបន្តទៅទៀតប្រាំផ្ញើទៅអ្នកនយោបាយឬក៏ដូចជាពលរដ្ឋជាម្ចាស់ឆ្នោតសូមមួយនាទី2នាទីទៀតដែលសាមញ្ញយើងនៅសាលខ្លះមានតែសូមជើញបាទខ្ញុំសូម
ផ្ដំផ្សាក៏ដូចជាធ្វើការពៀននេះទៅលោកឡៃណារិនតែគាត់បានមានប្រហែលជាយុបលគាត់មានអារម្មណ៍ខ្លាំងខ្ញុំដកខ្លួនចេញពីប្រធានគណៈបក្សសម្ព័ន្ធសង្គមប្រជាតៃហើយគាត់ដូចខ្ញុំប្រកាសជូនសមាជិករបស់គណៈបក្សសង្គមប្រជាតៃដែរហើយនឹងខ្ញុំសូមជម្រាបសារជាថ្មីម្ដងទៀតគឺជម្រាបសារជាថ្មីម្ដងទៀតគឺការដឹងគុណអរគុណដល់អ្នកស្នេហាជាតិ31,344អ្នកដែលបោះឆ្នោតឲ្យគណៈបក្សសង្គមប្រជាតៃខ្ញុំមិនត្រឹមដាក់នៅក្នុងបេះដូងទេខ្ញុំដាក់ចូលទៅក្នុងសតិអារម្មណ៍ខួរក្បាលរបស់ខ្ញុំទុកតែខ្ញុំស្លាប់ដកតទៅទៀតក៏ខ្ញុំយកឈ្មោះហើយនឹងចំនួន31,334នឹងដាក់នៅក្នុងស្ទេអារម្មណ៍គឺមិនសពចូលទៅប្រសោះខ្ញុំសូមអរគុណម្ដងហើយម្ដងទៀតហើយកុំព្រួយបារម្ភអ្វីទាំងអស់ខ្ញុំអត់មានអីសងគុណទេមានការស្មោះស្ម័គ្រហើយនឹងការបញ្ញាចិត្តគឺខ្ញុំមិនឲ្យជាតិខ្ញុំលួចលេចលងតទៅទៀតទេអ្វីដែលយើងអាចធ្វើបានយើងធ្វើរហូតដល់ខ្សែជីវិតបាទហើយបាទអរគុណពូដែលបានដាក់ផ្ញើទស្សនៈចុងក្រោយទាក់ទងនឹងដំណើរការគណៈបក្សសម្បុកឃុំបន្តទៅមុខទៀតនៅឆ្នាំ2018បាទបាទនៅពេលនេះនិស្សិតពីវេលាយើងអស់មកហើយសូមបញ្ចប់ការសាកសួរត្រឹមនេះយើងនឹងជួបគ្នាសាជាថ្មីនៅពេលក្រោយហើយអរគុណចំពោះអស់លោកអ្នកស្ដាប់ដែលបានតាមដានស្ដាប់តាមពីដើមទីរីបញ្ចប់អរគុណចំពោះអស់លោកអ្នកដែលបានជួយទូរស័ព្ទសាកសួរជាសំណួរនិងសូមអភ័យទោសចំពោះលោកអ្នកដែលបានទូរស័ព្ទចូលមកហើយមិនបានលើកឲ្យបានគ្រប់គ្រប់គ្នានោះយើងជួបគ្នានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយក្រោយទៀតបាទហើយពេលនេះខ្ញុំបាទសុខាជួបជាមួយលោកពូមុំសំណងលោកសូមអរគុណសូមជម្រាបលាតាមសូមអរគុណសូមជម្រាបលា